ទេសនកិច្ចជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថ្ងៃទី21ខែមីនាឆ្នាំ2021នៅតែចាត់ទុកការបង្កើនសមត្ថភាពគ្រូពេទ្យគឺជារឿងសំខាន់បូជាមួយនឹងក្រុមសិលធម៌វិជ្ជាជីវៈដើម្បីធានាដល់ការព្យាបាលកាន់តែប្រសើរការលើកឡើងបែបនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងឱកាសដែលសម្តេចអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់នៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈ
ប្រកាសសមត្ថភាពគ្រូពេទ្យជារឿងសំខាន់បូកជាមួយការពង្រឹងនៅក្រមសីលធម៌វិជ្ជាជីវៈដើម្បីធានាបានការព្យាបាលកាន់តែល្អប្រសើរសម្តេចតេជោហ៊ុនសែនបានអះអាងទៀតថាបរិក្ខារទំនើបគឺទីមទាជាចាំបាច់មិនអាចខ្វះបាននោះទេប៉ុន្តែអ្វីដែលកាន់តែចាំបាច់ជាងនេះទៅទៀតនោះគឺមនសិការក្រមសីលធម៌វិជ្ជាជីវៈនិងការបដិញ្ញាចិត្តខ្ពស់របស់គ្រូពេទ្យសម្តេចថាមន្ត្រីពេទ្យល្អតែគ្រូពេទ្យនិងការព្យាបាលត្រូវតែប្រឹងប្
đại nơi bị chạm cá đấy đại vì muốn nơi tham mưu vừa rồi nè tăng độ của phi nè do tới dịch chủng mới covid nó so bay sầm nè rồi tới tới rob rom chủng mới nó cao chưa bao chủng ngư đại thọp biết kia vừa rồi nè chứ ca bằng cơn sầm mắt hiệp rồi bao nhiêu cứ chỉ ca chạm bạch bằng thêm tới đời quân là thò vì chia chỉ biết sau là thò rồi bao cung về rồi bao nhiêu đại trừ vừa ba là họ bộc phát, xâm lấn sốc của ma lập phim, họ bắt phải chịu chịu. Cả về thay tinh đạo phẩm ấy, đối đại Adam và nguyện tiến ban lương, cho ban chúa bị phiền xa, tam tu sát, chỉ mỗi bậc thiên nên tập đây xin chỉ phỉnh. Bên đó miền ca lực lang được cách giả phần bát ca ca chỉ tròn ប្រវាងកម្ពុជាជាមួយចិនតេតិននឹងសមត្ថភាពរបស់គ្រូពេទ្យកម្ពុជាសម្ដេចតេជោហ៊ុនសែននៅតែបន្តគូបញ្ជាក់ជាថ្មីថាកន្លងទៅធ្លាប់មានការតេស្តទានមកលើវិស័យសុខាភិបាលនៅកម្ពុជាថាទន់ខ្សោយដែលអាចនឹងជួបស្ថានភាពមិនល្អនៅពេលរាជរាលដាលជំងឺកូវីដ-19ប៉ុន្តែសម្ដេចបញ្ជាក់ត្រឡប់ទៅវិញថាវិស័យសុខាភិបាលកម្ពុជាមិនខ្លាំងក៏ពិតមែនតែគ្រូពេទ្យកម្ពុជាមានឆន្ទៈមនសិការខ្ពស់ ជាមួយនឹងការសម្ពោធមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកូសមៈដែលជាមន្ទីរពេទ្យបំពាក់បរិខាវេជ្ជសាស្ត្របម្រើការព្យាបាលដល់ទំនើបនោះសម្ដេចតេជោហ៊ុនសែនក៏បានក្រើរំលឹកនឹងណែនាំបន្ថែមទៀតដល់ក្រុមគ្រូពេទ្យត្រូវថែទាំមន្ទីរពេទ្យនិងបរិខាទាំងឡាយដែលបំពាក់នៅខាងក្នុងនោះដើម្បីធានាការប្រើប្រាស់បានយូរបាទតាមការបញ្ជាក់ពីក្រុមសាងសង់មន្ទីរពេទ្យនេះអាចមានអាយុកាលប្រើប្រាស់រហូតដល់ទៅ50ឆ្នាំប៉
ែស្គាល់ជាទូទៅថាជាមន្ទីរពេទ្យលោកសង្ឃនោះត្រូវបានសាងសង់និងបំពាក់បរិក្ខារដោយចំណាយថវិកាជាង80លានដុល្លារអាមេរិកជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិនមន្ទីរពេទ្យនេះត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី30ខែតុលាឆ្នាំ2018ដោយចំណាយពេល39ខែអគារមន្ទីរពេទ្យថ្មីនេះត្រូវបានសាងសង់លើទំហំដីជាង13000ម៉ែត្រក្រឡាមានក
ម្ពស់11ជាន់ជាមួយប្រវែង53ម៉ែត្រចែកចែងជាផ្នែកពិគ្រោះជំងឺក្រៅផ្នែកសង្គ្រោះបន្ទាន់ផ្នែកបច្ចេកវិទ្យាវេជ្ជសាស្ត្រផ្នែកជំងឺទូទៅជំងឺវះកាត់ផ្នែកសម្ភពរោគស្ត្រីព្រមទាំងសេវាជំនួយផ្សេងៗទៀតនៅលើដំបូលអគារមានចំណត់ឧត្តមភេកចៈចោះចតទម្ងន់ពី3តោនឡើងទៅ5តោនថែមទៀតផងមន្ទីរពេទ្យដែលបំពាក់ដោយឧបករណ៍វិទ្យាសាស្ត្រទំនើបនេះមានក្រែសម្រាប់ព្យាបាលអ្នកជំងឺរហូតដល់ទៅ400ក្រែក្នុងមន្ទីរពេទ្យនេះក៏មានកន្លែងព្យាបាលតាមបែបវិទ្យាសាស្ត្របរិញ្ញចិនផងដែរហើយព្យាបាលដោយគ្រូពេទ្យចិនផ្ទាល់តែម្ដងកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ